សួស្តីបងប្អូនខ្ញុំមាន570 RBS 018 spec បអារ៉ាប់ឡើងស្អាតអត់បុកអត់ពេញប៉ះអត់មានបាញ់ថ្នាំអត់មានស្ងោដូរពណ៌អត់មានកាត់តបបកកង់នៅថ្មី full option ធានាដល់គុណភាពធានាដល់តម្លៃតម្លៃប៉ុន្មានបងប្អូនហ្នឹងអត់បងតម្លៃ120,000ជាង120,000ជាងចរចាបងប្អូនតម្លៃនេះគឺតម្លៃធូរហើយមើលរឿងក្នុងការតុបតែងការរបស់វាគឺដូចសារទាំងអស់ដៃជឿអត់មានបញ្ហាបងប្អូនបាទបងមើលសបកកង់នេះទឹកថ្នាំមិនសារបងប្អូនស្អាតណាស់បងប្អូនបាយជាមើលពុកពុកបងណារឿងក្នុងនេះការតុបតែងមកវាការស្រោមពុកស្រោមអីអីទាំងអស់វានៅទាំងអស់ដៃជើងអីអីចុចអីម៉ាស្សាគឺមានទាំងអស់បងអត់មានបញ្ហាអីទេចង់ទិញបងលក់ក៏ចង់ទិញជាលុយសុទ្ធក៏បានដែរអានេះ570 RBS តែផ្លាកលេខនេះយើងសុំដកទៅវិញបងប្អូនយើងធ្វើផ្លាកថ្មីផ្លាកលេខថ្មីឲ្យបងប្អូនវិញណាបានស្អាតខ្ញុំធានាឲ្យដល់គុណភាពក៏ដល់នឹងតម្លៃឲ្យមានការធានាចេញពីការ៉ាស់ត្រឹមត្រូវអត់មានបញ្ហាទេហើយក៏អត់មានថាហាស្ងោពណ៌ស្ងោដូរពណ៌ឯកសារអត់គ្រប់អត់ទេបងខ្ញុំធានាឲ្យតម្លៃទៅពិសេសណាស់ឡើងស្អាតហើយប្រភេទឡើងនោះបើកដបោ option full spec អារ៉ាប់បញ្ជាក់ចង់គឺ spec អារ៉ាប់បងប្អូនណា។